ថ្ងៃហ្នឹងបើសិនជាអនឡាញប៉ាឈ្នះបងម្ដងបាន10000លេងអត់ លេង តែបើសិនជាចាញ់បងគឺអត់បានអីទាំងអស់ OK. OK ឥឡូវចាប់ផ្ដើមណា ចា OK 10000ឥឡូវតទៅទៀតអត់ ត វគ្គហ្នឹងបើឈ្នះបាន20000 ចាំបាចាញ់ បើចាញ់គឺអត់បានលុយបានតែ10000ហ្នឹងឯងអើយវីវយមកចូលយកលុយវិញ OK ឥឡូវអឺវគ្គនេះបើសិនណៃឈ្នះបាន30000តែបើចាញ់គឺអត់អឺណៃត្រូវ return លុយមកវិញលេងតឬក៏ឈប់លេង ហ៊ានស៊ីហ៊ានស លេងតទៀតមែន Yes. OK. លេងទៅបានលុយ ឥឡូវកាត់ទៅហើយណាបើត្រូវបើចាញ់វគ្គនេះ return លុយមកវិញតែបើឈ្នះបាន30000ត អត់ទេអត់ទេ លេងតនេះមែនវ៉ាវ OK បាទអឺ OK ឥឡូវ30000ទៀតទៅគាត់ណាអ្នកគ្នាឥឡូវបងសួរថានៅលេងតឬក៏ឈប់លេង ឈប់លេង អូ OK អរគុណច្រើនអ្នកគ្នាអញ្ចឹងឥឡូវរកឃើញអ្នកឈ្នះឈ្នះបានប៉ុន្មាន អឺ60000 វ៉ាវអរគុណច្រើនអូនអរគុណមកស្បែកមុខស្អាតបាត់មុនបាត់រោអ្នកគ្នាកុំភ្លេចប្រើជាមួយនឹង Aster Moon Cream មានតែមានបញ្ហាស្បែកមុខមុនតូចមុនធំតសៃក្រហមលក្ខណៈថាព្យាបាលអត់បាត់កាន់ឆ្នាំណាអ្នកគ្នាចង់បានស្បែកមុខដែលមានស្នាមចាញ់ចាំងគីឡូហើយអ្វីដែលសំខាន់អត់មានប៉ះពាល់ដល់ថ្ងៃក្រោយអត់មានជាកាត់ជាបកតើអរគ្នាអាចសាកមកប្រើជាមួយនឹង Aster Moon Cream ដែលជាប្រភេទគ្រីមព្យាបាលមុខពេលយប់អ្នកគ្នាផ្សំឡើងពីយិនសិនក្រហមដែលមានតួនាទីធ្វើឲ្យស្បែកមុខអ្នកគ្នាមានសំណើមប្រឆាំងជាមួយនឹងមុនអ្នកគ្នាហើយមួយវិញទៀតណាសម្រាប់តបៃក្រហមមានតួនាទីលក្ខណៈថាជួយព្យាបាលនិងបណ្ដោះកោសិកាអ្នកគ្នាហើយចិញ្ចឹមស្បែកមុខអ្នកគ្នាឲ្យមានលក្ខណៈថាមានសំណើមមានអីអញ្ចឹងវិញណាអ្នកគ្នាអញ្ចឹងសម្រាប់អ្នកគ្នាណាកំពុងមានបញ្ហាស្បែកមុខអត់ដឹងប្រើជាមួយនឹងផលិតផលអីតើអ្នកគ្នាអាចប្រើជាមួយនឹង Aster Moon Cream បានថ្ងៃហ្នឹងបើសិនជាបងឯងប៉ាឈ្នះខ្ញុំម្ដងបាន10000តែបើប៉ាចាញ់ខ្ញុំអត់បានលុយទេ OK តា1 2 3អឺចាប់ហើយមិញ ចូលទៅបង ហ៎ អត់អី មានមានអារម្មណ៍អីដែរពេលដែលចូលដបងឲ្យប៉ាចាញ់អញ្ចឹង ពេលរំថាអន់ចាត់សំឡឹងទីបានអត់ OK មកចាឥឡូវឲ្យម្ដងទៀតតា1 2 3អើអាកាពីរដងនៅតែចាញ់អរគុណច្រើនចឹងបងអរគុណ2 3អឺសាអត់ OK ចាអរគុណច្រើនអូនអរគុណ1 2 3អឺនិយាយទៅថ្ងៃនេះរិស័យឡើងអត់ត្រូវអស់លុយហ្មងយល់អត់អរគុណច្រើនបងអរគុណ OK ដល់គ្នានិយាយទៅថ្ងៃនេះគឺអត់មានអ្នកគេផាឈ្នះខ្ញុំឲ្យបើ4នេះឯងចឹងសម្រាប់អ្នកគ្នាណាដែលគាត់ចង់បានស្បែកមុខស្អាតបាត់មុនបាត់រោអ្នកគ្នាកុំភ្លេចប្រើជាមួយនឹង Aster Moon Cream លាបយកស្អាតផងអ្នកគ្នាឥឡូវខ្ញុំជួបជាមួយដៃគូថ្មីមួយទៀតមកសង្ឃឹម100%ថាឈ្នះអញ100%ហ៎មួយបាន10000មួយ10000 OK ហូចអីចាច់ទេតែចាច់ចាច់ហីបានហើយអត់បានលុយឃើញអត់